ំប្រឹងត្រដររកប្រាក់មិនថាការងារលំបាកស៊ូទ្រាំបែកបាក់ពីក្រុមគ្រួសារចាស់ចេញពីស្រុកមិនស្រណុកមួយពេលណាញើសហូលីកាហ្វេត្រាអូនណែនអរ៉ាគឺរៀងរាល់ថ្ងៃពេលបើកប្រាក់ខែមិនដែលសល់នៅនឹងខ្លួនញើជូនពុកម៉ែពុនគង់ក្រុមគ្រួសារកំពុងខ្វាំងខាតឲ្យកូនប្អូនរៀនកុំឲ្យអ្នកផងប្រមាថជីវិតអ្នកក្រតូចទៀមរស់ក្រោមគំនីទឹកប្រាក់ដុល្លារធ្វើមិនដេញគ្រួសារយើងអ្នកក្រជីវិតត្រូវតែផ្ដាច់ដូរតស៊ូទូគ្រប់ឧបសគ្គទូដូរជីវិតខ្លួនមួយក៏ខ្ញុំហ៊ានស្ម័គ្រក្នុងគ្រួសារមនុស្សច្រើនអ្នកបើសិនអត់ប្រាកូនរួមដូចពុកម៉ែគុំព្រួយអូនអើយខំប្រឹងសិក្សាមិនយូរទេយើងធូរធារលែងវេទនាដូចពេលនេះហើយបានរួមជុំគ្នាបានសុខសាន្តបានគៀងកាយសាងក្បួនដែរមានកងត្រើយមិនឲ្យឡើយដូចជាពេលនេះយើងអ្នកក្រជីវិតត្រូវតែផ្ដាច់ម្ដងតស៊ូទូគ្រប់ឧបសគ្គទូដូរជីវិតខ្លួនមួយក៏ខ្ញុំហ៊ានស្ម័គ្រក្នុងគ្រួសារមនុស្សច្រើនអ្នកបើសិនអត់ប្រាកូនរួមដូចទៅពុកម៉ែគុំព្រួយអូនអើយខំប្រឹងសិក្សាមិនយូរទេយើងធូរធារលែងវេទនាដូចពេលនេះហើយបានរួមជុំគ្នាបានសុខសាន្តបានគៀងកាយសាងក្បួនដែរមានកងត្រើយមិនឲ្យឡើយដូចជាពេលនេះ